ឯកឧត្តមសាយសំអល់ថ្លែងថាកិច្ចការដោះស្រាយបញ្ហាដីធ្លីជាកិច្ចការអាទិភាពមួយដែលត្រូវជំរះដោះស្រាយឲ្យបានត្រឹមត្រូវឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចំមូលដ្ឋានខេត្តព្រះសីហនុនិងឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដីពីបញ្ហាវិវាទដីធ្លីនៅក្នុងដែនគម្របព្រៃឈើឆ្នាំ2002ក្នុងភូមិសាស្ត្រខេត្តព្រះសីហនុដោយមានការអញ្ជើញចូលរួមពីឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុថ្នាក់ដឹកនាំនិងតំណាងមកពីក្រសួងស្ថាប័នក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ប្រធានក្រុមការងាររាជរដ្ឋាភិបាលចំមូលដ្ឋានក្រុងនិងស្រុកទាំង5នៃខេត្តព្រះសីហនុព្រមទាំងមន្ទីរពពាន់អាញាធរស្រុកឃុំនិងខេត្តព្រះសីហនុជាច្រើនរូបទៀតនៅព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022ឯកឧត្តមសាយសំអល់បានគូបញ្ជាក់ឲ្យដឹងថាកិច្ចការដោះស្រាយបញ្ហាដីធ្លីជាកិច្ចការអាទិភាពមួយដែលត្រូវជំរះដោះស្រាយឲ្យបានត្រឹមត្រូវដោយឡែកនៅខេត្តព្រះសីហនុបើយើងចង់ប្រែក្លាយទៅជាខេត្តសេដ្ឋកិច្ចគំរូពហុបំណងរបស់ព្រះរាជាណាចក្រកម្ពុជាយើងត្រូវតែជំរះកិច្ចការដីធ្លីឲ្យអស់និងច្បាស់លាស់សម្រាប់ថ្ងៃនេះយើងមានឱកាសដើម្បីដោះស្រាយបញ្ហាដីធ្លីដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយនឹងការស្ដាប់របាយការណ៍អាជ្ញាធរដែនដីតាក់ទងនឹងបញ្ហាដីធ្លីដើម្បីពិភាក្សាដោះស្រាយឲ្យបានទាន់ពេលវេលាគួរបញ្ជាក់ផងដែរថាយោងតាមរបាយការណ៍ដែលឯកឧត្តមគួរចម្រើនបានលើកឡើងឲ្យដឹងថាកិច្ចចាប់ពីដើមឆ្នាំ2020រហូតដល់ខែវិច្ឆិកាឆ្នាំ2022រដ្ឋបាលខេត្តព្រះសីហនុបានទទួលសំណើរឿងវិវាទដីធ្លីនិងសំណើផ្សេងៗពាក់ព័ន្ធដីធ្លីរបស់ប្រជាពលរដ្ឋសរុបចំនួន 2,290 ករណីក្នុងចំនួនសំណុំរឿងវិវាទដីធ្លីនិងសំណើផ្សេងៗនេះរដ្ឋបាលខេត្តព្រះសីហនុបានពិនិត្យដោះស្រាយនិងឆ្លើយតបសរុបចំនួន 1,587 ករណីក្នុងនោះរួមមានវិវាទដីធ្លីរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋចំនួន81ករណីធ្វើរបាយការណ៍ឆ្លើយតបទៅនឹងក្រសួងស្ថាប័នពាក់ព័ន្ធចំនួន448ករណីធ្វើលិខិតឆ្លើយតបជូនម្ចាស់សំណើចំនួន287ករណីសំណុំរឿងដែលទុកជាឯកសារចំនួន771ករណីនិងសំណុំរឿងវិវាទដីធ្លីនិងសំណើផ្សេងៗដែលកំពុងពិនិត្យដោះស្រាយបន្ត។